ចូលស្ទេចទី3បាទរវាងអាចជួនលោះប៉ះជាមួយនឹងអធិការស្រុកបាទហើយលោះនៅមុខពី0ទេបាទមួយស្ទេចទី3បាទចូលចូលមកហើយបែបដាច់ឬក៏ចូលស្ទេចទី4បាទអូបាទអស់កម្លាំងលីងហើយខ្នោះបាទអស់អស់ទឹកចិត្តហើយក៏ដែរអូបោកបោកបោកស៊ូស៊ូវាមកដូចវាដូចវារហូតណាស់រៀបជួយទៅទីចាប់ទីគេអត់ដល់អូបាទអីវៃតលាក់តិចបាទមួយស្មើហេមកលួចទីនេះគេគេបាទមួយស្មើបាទអូមែនតើបាទអូប៉ះដៃគូចាស់ហើយហើយសុយប៉ះហើយដល់ប៉ះអូប៉ះដៃគូចាស់ហើយខាងនេះយើងអស់មើលតិចយើងឯងមើលអូបាទអូបាទល្អមែនបាទរមិញបាទ2ទល់1បាទអាតិកា2បាទខាងលូស1បាទអូបែបអត់ចូលបាទអូបាទបាទអូខេបាទចេញបាទ3 1បាទញ៉ាងដាលថាចេញចេញហើយបាទស្លាប់ញ៉ាងដាលបាត់តាលេខ5ទៅតែតាវីអានោះទៀះចេញទៀតហើយបាទបាទ4ហើយបាទអូគេចេញហើយគេតែគេតែនេះយ៉ាងដល់ណែមើលមើលមើលទងបាំងគឹកដល់ណែបាទអូបាទទងស្ដាំទងឆ្វេងហេចុកចុកចុកកណៃកណៃជាមួយយ៉ាងដល់បាច់យូសអូយ៉ាងដល់បាទវល់ហើយបាទទងលើកទងតែអូខេបាទ2ទង3ស៊ូស៊ូបោបោបុកបុកឆ្វាត់អាប់លេង7អឺចាក់លូនលូនស្គងហ្លើអូវ៉ាល្អមែនបាទអត់ស្អាតបាទ4ទល់7បាទរៀបត្រូវវិញទៅទៅទៅខាងណាត្រូវរៀបត្រូវអានោះ3សើតែជា2ហើយទៅទីទេត្រង់បាក់បុគ្គលទៅត្រង់វិញទៅចំកោដៃអូខេអូបាទដីបាទដីសុតលត់វៃតិចតិចមែនចាប់មិនចាប់មកបើដើរអស់នេះទេនេះវៃតិចតិចយើងវៃតាទេបាទបាទវៃដូចវៃដូចចំរាកាលីងកើតឯងអូនេះលោកហៅដីលោកជីកបាទល្អមែនសវិបាទដាច់ហើយអូបាទចូលបោះកដាលបាទបាទ5ទៅ3វិញបាទចូលរួនបាទមានរួនបាទអត់មានប្លោះដាក់ចូលហើយមានប្លោះដាក់ចូលហើយអត់មានឃើញឃើញគូទេមកជិះហើយយកឈ្នះអរេបុយលីងបាសាមុនបងឡាតូបាសាលីណូអូដៃបាទដៃគួយបាទបាទឡើង6ហើយតុបតុប6បាទសិជាបលលេងបាទប៉ាដៃបាទតុបាទតុវីបាទបាំងធំហ្នឹងបាទអូភ្លឹបវិញបាទអូបាទចឹងហ្នឹងបលលេងអូចឹងអាចអូខេបាទ
4 4 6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  ស៊ូស៊ូលុបមួយទៀតហើយអូបាទបន្ទួហើយតាមតែនេះមកក្រុមនេះលេខ2វៃអូបាទស្អត់ស៊ីបាទអូបែក7ទល់នឹង5បាទបែកអមអូនហើយមកដាក់វិញយោឡាកោអាយលុកកម្ពុជាបាទហូយអូមែនហែកតិចបាទអូបាទអូមែនបាទ6ទល់7បាទទីបន្ទោនេះហើយកណ្ដោបៃសើហើយអរេកណ្ដោលេងឆ្លាតដល់ក្លបលេងលេងត្រូវគេលេងលេងគ្នាកឡាកោដែលលេងគ្នាអូឡោមែនបាទអូឡោឡោឡោអូខេជប់បាក់មួយអូបាទអូខេឡោមែនតើមិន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 ជើងហើយអូខេផតហើយបាទអូមែនបាទក្រឹបនេះបាទ8ទៅនឹង6បាទចាំបាទតទៀតបាទបាទដល់សេចទី3កាត់ទៅកក្រៅហើយបាទផ្ទះបែកបាល់ហើយបាទបាទបាទបោះហើយបាទលាកោលេខ2វៃបាទជប់បាំងអូចូលវិញហើយបាទ9ទៅលេខ6បាទ11ដាច់ដល់មកលេងធម្មតាវិញកាត់អូខេបាទហែកទីបាទហែកយូរអូអូខេបាទអូមែនបាល់នេះគឺឡងយូរអូខេអូខេបាទឡងមែនទេបាទអូយអូមែនឡងមែនបាទអូបុនស៊ីមកក្រាបបាទយោបានរហូតបាទចិត្តប្រណែអីនេះហ៎បាទល្អមែនទេបាទ10ទល់6បាទដល់កាត់មិនបើកស៊ូអូខេដាច់រូលហើយអូដាច់បាទមិនបើកបាទមិនបើកអូយអូល្អមែនបាទទៀតទៀតហើយដាច់ប៉ុណ្ណាបាទអូសេចក្ដីអាចចាញ់សេចក្ដីខាងនេះត្រូវជឿណាអូខេតបរ៉ាំតបរ៉ាំតបរ៉ាំបាត់តាស្នាបាច់ខ្សែត្រមទេក្តៅមានទេដាក់តែកដាលក្រៅវិញមកលុយនេះនៅកន្លែងគេប្រគួតបាល់បាទ11ទល់នឹង6បាទបាទលើកអអូខេបាទអើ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 អ
បាទអូល្អមែនមកត្រឹមនេះបាទនេះបាទល្អមើលបាទវប់អត់ស៊ីទេបាទបាទថយមកអូខេបាទអូខេបាទអូមែនបាទអូចិត្តល្អមែនត្រឹមនេះអូបាទ12ទល់នឹង6ហ៎បាទចាញ់មួយគ្រាប់ហ៎ចុះមកចឹងទៅកាក់តែម្ដងនេះទៀតលូកទីមកជាប់បាទអើយបាទ12ទល់នឹង6ហ៎អូខេអូខេបាទ13ទៅលុក6បាទដល់ស៊ូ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 អរេកាំងកាំងរូលនេះកាំងរូលនេះបុកតាស្នាមមួយខត់តែទី3ទប់បានតែអញទៀតអូទៀតតែតបែក10បែកដល់ណែបាល់បាំងយកវិញទៅមក13 7បាទ13ទៅ7បាទចាញ់តែ6គ្រាប់ទេអរេទីរស់ណាស់ដែរអត់លាក់មិនគ្រប់មិនជួយឲ្យស្ដាប់ទេបាទបាត់បាលទីអូអូបាទត្រូវអង្គុលបាទចង់បាក់4ទល់7សិលាទៅខោខ្លះឆេះហើយទេអត់ទេបាយបាយអារម្មណ៍ដល់អត់ខ្លះឈប់លាក់ហើយអូដៃជាប់ទៀតហើយអូបាយហើយអស់ហើយលេខ4អស់ហើយលេខ4អស់ហើយតុបតុបមកអេបាយចូលត្រើត្រើមកអូខេគេបុកបាក់លេខ4បាក់5ហើយបាទល្អហើយលូតពុំចឹងអូខេអូខេល្អមែនអូខេបាទចាននេះមិនអើទេអូបាទ15ទល់8អត់អីទេខូចអូខេអូខេអូខេក្បាច់ទៀអូច្បាំងអូខេទៀច្បាំងមួយហើយអូយដល់ហើយ6បាទហើយអូខេសម្រាប់បាទចាញ់តែ6គ្រាប់អីខ្លាំងខ្លាំងទៀតទុកតែទី4តែទី4ចាញ់ហើយអូតុបតុបមកបាទ9ទល់នឹង6ហើយនិយាយលេខធម្មតាធម្មតាបាច់ខំឲ្យខំហត់តែទី4គេដាក់ផ្លុកវិញដល់ហើយអត់មានកលាក់ដូរគ្នានេះកលាក់ល្អបាទដាក់អស់ហើយដាក់ល្អដូចគ្នានេះអូបាទ17បាទទល់នឹង9ចាញ់ហើយគេបាទកាត់តឡមើលបាទអាចឆ្លងដល់4សិច
កឡាកលេ15នេះឈោជើងហើយកឡាកលេ15ហាលអាវហើយហាលអាវហើយអូខេលេខ1ស្ទះអូបា18បាទ18ទល់នឹង9ចាញ់តែ9គ្រាប់ទេចាញ់នឹងកូនចាប់ដល់បាទអូបា19ទល់នឹង9អាយ៉ាអូខេតោះ11ទូស៊ូបាទដែរៗនេះដែរបាទដែរៗនេះដែរបាទវៃហើយអូបាទអានោះត្រូវការឈៀសជាសំខាន់អូខេឆ្លងឆ្លងអត់ឆ្លងទេបាទ10ហើយបាទ10ទល់19បាទនេះអែតាហ៊ូងីដែរមិនជីកតែមែនកាឡាស៊ីលុយសាឡាស៊ីលុយអាចតាមទឿនទឿនមកនេះកាឡាអញ្ចេះគ្នានេះឲ្យតែឆ្មាត់ដាច់ឯគ្នាលាក់អើយអូខេទៀះពីលើជួយអូអមមក្រាប់នេះយីលោមែនក្រាប់នេះចង់បាច់បាល់បងរាដល់10ដល់កន្លង18 19នេះបែកមកមកខ្ញុំបែកហើយប៉ាកាមេរ៉ាយីប៉ាឡៃឡៃស៊ីជ្រុំទៀះហើយលោមែនអូទៅឈើស៊ីអត់អត់ស៊ីទេអូកូដាច់បាត់អូខេបាទ20បាទហើយបាទ20ទល់11បាទទៅហើយបាទវិញឆ្ងាយហើយបាទអូវ៉ូអូវ៉ាអូមែនបាទគញ្ញា21ហ៎បាទអូខេ11អូបាទល្អមែនបាទទៀអូបាទល្អមែនបាទចង់ចាប់អូខេអូខេអូខេ good good job ទៀតបាទអូញឹមចាញ់តែ13លីញឹមចាញ់ពីសិចនឹងស្ងួតប៉េះបាទពុកវិញហើយបាទហើយ2 12អូវ៉ាទូវ៉ា3ហើយហ៊ូទៅគេមកផងចាញ់ទៀតហើយបាទបោះយ៉ាងនេះ4ឡាក់ចាញ់មករោនេះបោះយ៉ាងនេះ4មើលវាយ12តារោតលេខ7ហើយលេខ4តា
អូមកបាទទូបាទមកទៀតហើយបាទ23ទល់នឹង10ទីណាត់ដាក់ទឹកសឹក14បាទបាទមកក្រឹបនេះបាទអូខេបាទមកក្រោយបាទធ្វើស៊ីបាទទៀអូវាលិចខាងលោះហើយអូបាទ15ហើយបាទអ្នកប៉ាសេបាទខ្លាចបាទលេខថោកឡើងទុកទុបសាច់ទី4អូខំអីអូខេលុបអូបាទ24បាទសតតែមកក្រឹបទេបាទឡើងគួយហើយបាទ24ហើយបាទអូបាទសិចបាទយើងបានគេជំនះទៅខាងអតិកាបាទ25ទល់នឹង15បាទគេបាទរងចាំបាទសិចទី4ទៀតបាទទស្សនាបន្តបាទចូលសិចទី4បាទ5បាទអញ្ចឹងចេះតែលោមើលហើយបាទចូលសិចទី4ហើយបាទឯអត់ទេជួយណាផ្ទះទៅហើយបាទអូបាទដាច់ប៉ិតបាទបាំងតែមួយបាទអូមែនបាទមួយសូនបាទមួយសូនហើយបាទអូខេបាទផ្ទះវិញហើយបាទអូខេបាទអូមែនបាទ2-0បាទ1-1បាទបាទដែរបាទបូអីបាទបូអីស៊ូស៊ូអូបាទអលេស៊ីលុយបាទបាទ2-0បាទអង្កងាប់មករូលនេះហើយបាទមានលុយស៊ីងទៀតណាគេលេងបែបនេះស្អាតណាស់ហេអូខេបាទ3-1បាទអូយខ្លាចណាស់អូយមកលុយហ្នឹងហើយ3-1បាទអូខេបាទទូបាទ4-1បាទបាទខាងលូសល្អវិញបាទ4-1បាទតុបៗនៅទូចស្រោកនេះស្រោកស្រោកស្រោកបាទខាងអ្នករើសយកបាទអតិកាបាទត្រូវបាទ CV ឆាហើយឥឡូវអូយគេលើហើយអូខេគេទៀតហើយអត់មែនអូដៃមួយអាដៃមួយកៃកាកៃកាដៃមួយ6អីខណោលេងលឹកដាច់អើអូវ៉ា2ទល់5បាទ
ไม่มีโอ้ไปเลยเฮ้ยว่ะโอ้ว่ะรอรอตะมวยรอพร้อมบาจะบังโหดว่ะโอเคโอ้อสิเอ้ยโอเครอเป็นเดี๋ยวไปเลยบุ้ยโอเคได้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 ว่ะโอ้ว่ะต่อมซีมากรับนี่ว่ะใบตัวลมปราบไปว่ะสู้สู้สู้มาล้อมมือไปว่ะบาดแดดแดดมาที่ไอ้ว่ะโอ้แดดแดดเนี่ยลึกเตยโอ้ว่ะบัดปัดนะโอ้ว่ะชมไปล้อมเองលោកតើអូនតិចអាអាស្ដាយបុកចុកបុកចំពុចចំក្រោយតិចបុកចំពុចបាទក្រុមយក់បាទយក់ទៅកណ្ដាលនេះគឺយក់ផាត់ស្រាសូលេយក់ផាត់ស្រាឆ្នាំបាទយល់លេងយល់លេងទៀអូបាទក្រោបាទ4ទល់នឹង6បាទโอ้ว่ะเจ็งพอบังเลยว่ะโอเคว่ะตัดដាច់ឆ្មាត់ហើយឡើងលីឡើងពីក្រៅដាច់ដាច់ឆ្មាត់ហើយក៏ធ្វើឆ្មាត់មួយដាច់រូលដាច់រូលស៊ូស៊ូស៊ូទៅមួយបាទ6ស្មើបាទឡាក់ហ្នឹងបាទកណោចាប់ដើមឡាក់ហើយបាទបាទតទៀតបាទចូលសិចទី4ដែរបាទទុកស្មើគ្នាបាទ6ទល់នឹង6បាទអូខេបាទលេខ2 3ទល់4បាទ7ទល់6បាទខាងនោះប៉ះបាទរលោបាទអេមើលឲ្យមើលវាកាន់អូខេចេញបងអូខេយោអូមែនបាទមកគ្រប់នេះបាទអូយមែនមកគ្រប់នេះអាពេញហ្នឹងអូមែនបាទលឹបបាទបាទឡើងមុនម្ដងហើយបាទ8ទល់នឹង7
បាឡោមែនទេបាឡោមែនទេបាបីទល់នឹង9បាទបន្ទូបាទទីកន្ទងគ្នាបាទគេឥឡូវសេវាវៃចេញខាងលូបាទគេហើយបាទអូអូមែនទេបាទ10ទល់នឹង8បាទបាទបើលោកមែនទេបាទបាត់ពីតមកក្រឹមមាញ់បាទបាទទុកបាទ8ទល់នឹង10បាទវៃវិញហើយបាទអូបាទដាច់ហើយបាទ9ទល់នឹង9 10បាទបាទបន្ទុកបបទីបន្ទងគ្នាបាទបាទឡើង11ទៅ9បាទអូមែនទេបាទវាទៅតាមគាត់បានជាប់ត្រង់រាល់ខ្ញុំអុយបាទ11ទល់នឹង9បាទទៀតទៅហើយបាទឡាប់វិញបាទអូបាទសบายមែនទេបាទបាទ10ទល់11បាទកាន់តែល្អមើលបាទអ្នកគ្រប់ត្រូលកាន់តែមួយចិត្តហើយទៀតចាប់អូខេបាទโอเคบ่ารอเพิ่นเต้นบ่าโอ้ยบ่าบุเปียเฮ้ยเตี้ยโอ้ออฉมัดได้กะน้อโอเคบ่าโอเคบ่าเซกอนะเซกอติ๊ะติ๊ะเฮ้ยเจ๋งดีเฮ้ยบ่า11ตัว13ไปจูลมันบินจูลเจ๋งให้บ่าติ๊ะ11ตัว13อ่ะตัวนี้เว้ยบ่ามันเจ๋งบ่าสราลเว้ยเว้ยเจ๋งតែស្រីស្រីទុកគូអាកាន់ត្រាំតែហើយអូមែនបាទអូ14បាទទល់នឹង10នេះត្រីវិញបាទ11ទល់នឹង14ចាប់ដាក់បោកហើយបាទហើយបាទបាទ
ាលលួសទៅហើយលួសបាទល្អមកវិញហើយបាទចារត់ទៀះទៅទៀតហើយបាទលុបអូអត់មានលេងយោបាទ12ទៅ15បាទ2ទៅ15បាទកាន់តែជក់ចិត្តហើយបាទអូខេបាទទៀះអូបាទជិតបាំងមួយហើយបាទ13ហើយបាទ13ទល់15ដេញគ្នាបាទចូលចូលចូលដាក់មកនេះត្រូវហ្នឹងបាទដេញគ្នាហើយទៀះមួយទៀតបាទអូជិតទៀតហើយជិត2ហើយអូខេស៊ូស៊ូអូឡោះអ្នកនងនេះរឡោះរឡោះនេះប្រងបាទវិញដែរដែរបាទមកដែរដែរទៀះមកហើយបាទដែរទៀះមកហើយបុកអូបាទអូខេមកគេមកโอเคเหรอลูกว่า16ตัว14บ่าว้าโอ้ยบ่าเตียเตื้อเอ้ยบ่าเจิ้งให้ดักเตื้อตบลึบโอ้ว้าโอ้វិញบ่าบ่า15ตัว16บ่าដេញគ្នាបាទបន្ទុកដេញគ្នាហើយដេញគ្នាហើយហើយខ្ញុំទៅស៊ីមរៀបឯងមែនបាត់ពីទីហៅទៅយាបាល់បាទហ្នឹងហើយបាល់ឡង់ទឹកវិញលោមែនបាទបាទតែលោកអូនមកជឿលឹបអូយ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 ដៃតិចមកដៃនេះហើយដៃ5ទល់18បាទហ្នឹងហើយបាទកាន់តែឡោហើយបាទបាទទី1វិញហើយដៃដៃវាហើយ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 វាហ
ើយបន្ទូទៀតបាទលោមើលមែនតើបាទកាត់តែលោមើលបាទ19ទល់នឹង15បាទកាន់តែជក់ចិត្តហើយបាទសិចទី4នេះបាទពងតែពងតែពុះគញ្ជ្រូលហើយបាទគេថាការឈ្នះរឿងគ្រូបាទអានេះថាការឈ្នះបាទថាពើលឿងបាទអូបាទសិចទីគ្នាបាទអូវ៉ាចូលវ៉ាបាទ16ទល់នឹង19បាទពិតជាល្អមែនបាទព្រមមិញម៉ាត់ភ្លឹបចូលផ្លែស៊ីផ្លុចអូយបាទលូតហើយអូវ៉ាឡើងដាក់ខ្លាំងអូខេបាទបន្តទៀតហើយបាទ20ទល់នឹង16យកបងមួយណៃណៃអូវ៉ា17ទៅ20បាទបាទបាទ17ទល់នឹង20បាទគាត់ដេញគ្នាដូចសង្គ្រាមបាទទៅហើយបាទទៀះបាទ21បាទ1ទល់17បាទទៅហើយបាទកាន់តែជក់ចិត្តហើយបាទអូមើលអាយុអូវ៉ាបាំងធំណាស់បាទគេបីជើងវាអត់មើលភ្លេ18ទល់21បាំងដកអង្គហូបមកចេះទៅណារួយទេលឺរលងោ8ទល់21បាទតើរលូអាចយកឈ្នះបានអត់បាទវ៉ាវចេញហើយទៀះអូវ៉ាហេកហេកប៉ាត់ហេតបាទ22ទៅ18បាទចាញ់មួយគ្រាប់បាទបាក់តាមទៀតបាទអូបាទដាច់ប៉ិតបាទបាទទាំងបាទបាទ19ទល់នឹង22បាទចង់វាយោ23មកយោបាល់ល្អមែនតើបាទទឹះមិញល្អមែនតើបាទក្របនេះហើយបែកបាល់ចោលបាទ23ទៅ19បាទណាក៏តាមទៅបាទចាំតាមគុំត្រឹមបាទ
ហើយអូបាទអមែនបាទហុកជាងហើយទៀះវិញហើយអូបាទ 23 ប៉ុន្តែគេទូប៉ុន្តែគេបាទទូបាទបាទ 21 ទល់ 23 បាទចេញបាទគេមិនពេកទេគេមិនប្រកាន់តែចាញ់ទេនេះចប់បាទស៊ូស៊ូបាទខាងនោះខាងនេះ24 24 บ่าบ่า 24 ต่อ 21 บ่าบ่าเมียบ่ากันกระกระบ่าบ่เตบ่มอบ่าบ่าเอากระกัมเชียบ่ากัมเชียบอันเชิงบ่าคลั่งแม่นกระไสบ่ใบบอลเว้ยเฮ้ยลึบ បាទចឹងលទ្ធផលបាទខាងអតិកាបាទយកឈ្នះវិញបាទអីទី6ស្មើបាទរងចាំបាទសិចទី5បាទប្រិតបាទអូមែនឥឡូវចូលសិចទី5ហើយបាទ 6-0 ហើយបាទបាទហូបាទមួយស្មើបាទស៊ីវិញហើយបាទមួយស្មើហើយសិចទី5សិចប្រិតបាទតើអ្នកណាអាចយកឈ្នះបានបាទវិញហាជួនបាទ ហើយវាជន់លូសប៉ះជាមួយនឹងអតិកាបាទភ្លឹបទៅហើយបាទអូបាទស៊ីវិញបាទត្រៀមបាល់ឆ្ងាយបាទតែបាល់ជិតបាទ2-1បាទច្បាស់អត់ដល់1បាទចាប់កូនអើ ទីវិញហើយបាទពីស្មើបាទល្អនេះគ្នាបាទវៃលាក់ផ្ទះទៅហើយអត់ដៃបាទអត់ដៃបាទថាគាត់ឲ្យបៃមកឯកាយ bay tung pi ba đi ơi ôi ôi bay sma ba căn hey lom tên
ុខ5ទល់3ហើយយោបាទហើយមកយើងបាទបន្តបាទចូលសិចទី5បាទពិតជាក្រើមទេបាទបងប្អូនបាទបុកទៅបុកមកបាទតែឡើយលួសនៅមុខបាទ5ទល់នឹង3ហើយបាទយកបានទៀត1ពីលើបាទអូខេបាទអូខេបាទអូខេបាទជិបបាំង1អូខេគេលោមទេបាទអូអូបាទអូខេបាទ4ទល់នឹង5ហើយបាទអស់លីងបាទកន្លាក់អស់លីង2បាទបាទសូសូបាទ5ទល់នឹង4បាទបាទបាទយេបាទមួយទល់នឹង4បាទបុកទៅបុកមកហើយបាទបុកពោះចូលនេះបាទឡើយបន្ទូទៀតហើយបាទតទៀតបាទបុកជប់មួយហើយហេកលាគោបាទជួយយោបាល់មកឡាចាំធ្វើស៊ីបាទអូខេបាទ5ទល់6បាទអត់ទេគេដូរគ្នាដូរគ្នាព្រោះជាមើលអាលេខអូបាទមនុស្សស្មើទៅគេដូរ3ឆ្នាំដល់ពេលអាប៉ាសេនេះវាត្រូវអបអកតានេះដើម្បីទីសាទីទីប៉ាអូបងអានេះដូរច្បាស់ហ្នឹងទៅទៅអើយបាទបន្ទូបាទស្មើហើយបាទចោលបាទប្រាំមួយបាទបងអើយបោះពីបាល់ពីបាល់ហើយបងយាយយ៉ាលោកបាំង3 3មកបាំង3បាទបាល់អមទេបាំងរា3កំរាបាំងដើមឈើបាច់ត្រូវទៀតហើយបាទជប់បាំងមួយហើយអូលោះកណ្ដាលផ្លុតអមមែនពីស្មើបាទអូមែនបាទអូនេះបងណាគេទៅលោកអីមួយកាំងអូខេបាទអើដាក់ហើយអូបីហើយបីតតោះ8វិញបាទដូលីងមកខាងនេះវិញបាទខាងខាងអតិការមកខាងនេះវិញបាទ8ទល់7បាទបន្ទូបាទអូខេបាទចាប់អ្នកក្បាលទៅវៃហើយបាទអត់ចៃពីបាំងរួយទេបាទបាំងធប់ហ្នឹងបាទអូបាទអូណាបាទអា9ដែរបាទ9ទល់7ហ៎បាទ9ទល់7ហ៎បាទ
4ទល់7ហ៎បាទការនាំមុខហ៎បាទជិះលីបន្ទួហ៎លេបាទប៉ះលេបាទបន្ទុបានទៅខាងបលែងសាតមិញបាទបន្ទុបានទៅខាងបាទរលោះបាទ9ទល់8បាទបាទកំពុងក៏ក្រើកដែរបាទដាំឈ្នះឲ្យគ្នាបាទអូមែនហ៎វាស្រាមកវិញទៀតបានអូខេបាទបន្ទុស្មើវិញហ៎បាទ9ស្មើបាទអូខេអូស្រីហើយកណ្ដោះស្រីម្ដងហើយកណ្ដោះស្រីម្ដងចាញ់ទៀតអាគួរស្ដាយទេបាទខាងលួអស់ស្វីចាញ់បាទគាត់ប្រាប់គ្រប់ទេបាទអូចាញ់ទេបាទគាត់ប្រាប់ហ្នឹងគាត់ប្រាប់គ្រប់ទេអូអូអាដាច់បាទ10ស្មើបាទអូចប់អូលោកធ្វើបាទមុំធ្វើបាទហើយមុំធ្វើបាទចប់ហើយបាទកាឡាកោល្អអស់មុំធ្វើហើយទេបាទឆ្មាត់មាញ់បាទឈឺជើងទៀតបាទឆ្មាត់លេខ1បាទខាងរលោះបាទឡើងអីបាទអាចប្រកួតទៀតបានបាទបាទផ្ទះមោះហើយបាទអូបន្ទូបន្ទូអត់បន្ទូចេញអូបាទវៃលាក់ហើយបាទបាទ11ហ៎បាទ11ទល់នឹង10បាទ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 11 10ហើយបាទមកចេញមួយស្មើមកមួយស្មើបន្ទុកបាទ12ខ្សែរីមករីមកមួយរីមួយស៊ីស៊ីមកមួយមកបាទស៊ីសងគ្នាបាទទៅវិញទៅមកបាទជិះលោមែនទេបាទអាក៏ក្រៅបាទគូនេះបាទបាទមុខទៅបាទពិតជាសប្បាយចិត្តជំនួសបាទបាទយកញ័រអូខេបាទល្អមែនទេបាទខ្នងបាទច្បាស់លេខសំសៀកបាទសំសៀកបាទលេខ1បាទនៅតែល្អដែរបាទទោះបីឈឺជើងតិចបាទនៅតែល្អបាទ12បាទ12ទល់11បាទស៊ីមួយក្លឹបទៀតអូបាទខ្នងអូខេអូខេបាទអូខេបាទមើលមកឃើញទេអូយអូយដល់បាយហើយបាទដល់បាយទូ11បាទអូខេបាទមកក្រាបទៀតទេបាទបាទតស៊ូបាទលេខក្លាកូល11បាទក្លាកូល1បាទជាទូទេបាទបាយឈឺជើងទីក៏ខំដែរបាទវ៉ា
មែនបាទ3ទល់12បាទទៀះទៀតហើយបាទល្អបាទកំពុងល្អបាទទៀះទៅហើយអូខេបាទចាញ់ហើយអូបាទ14បាទ14ទល់នឹង13បាទកាត់តែក្រៅហើយបាទអូខេបាទមកគ្រប់នេះបាទធ្វើស៊ីចាប់បារ៉ាដាក់ចប់ហើយ3-1បាទឆ្មាត់បាទមកគ្រប់ចុងក្រោយបាទមកគ្រប់មាសលឹបអូវ៉ាអាស៊ីវិញហើយដាច់ឆ្មាត់ហើយបាទបាទ14ស្មាបាទបាទ10អូខេបាទល្អមែនទេបាទទេហើយបាទអូវ៉ាហ៊ូបាទមកមកគ្រាប់បាទមកគ្រាប់បាទមកគ្រាប់នេះតាក់បុកពោះហើយបាទបាទបុកពោះហើយបាទបុកពោះហើយបាទតាណាល់ព្រឹទ្ធស្រៀនទីបាទដល់សិចហើយបាទបុកពោះបាទមកក្របនេះបាទបាទហើយមកបងໄພໄພចាហួរតើតាប់ទៅហៀបបាទតកលបាទតកលបាទលេតកលបានបាទវិសាថាតកលតកលចាំយកបាល់បេចហៀបបាល់បាល់សឹកខ្លាំងវិញបាទចូលបាទបួយបុកពោះបាទអូខេជួយអូបាទសូមចូលរួមបងអើយមួយក្រុមបាទក្រុមមហាជនលួបាទបានឈ្នះបាទដោយលទ្ធផល17ទៅនឹង15បាទពិតជាគួរឲ្យចូលរួមមកអរមែនទែនបាទអរគុណច្រើនបាទសូមអរគុណសូមជម្រាបលា